បាទជំរាបសួរអឺប្រិយមិត្តជនដែលនិយមនៅតាមដានរកកាប់ផ្សាយនៃភេកអង្គភាពព័ត៌មានកលិនលីបាទនៅគណៈពេលវេលានេះខ្ញុំបាទមករាកំពុងតែធ្វើការផ្សាយបាទនៃករណីចរាចរណ៍មួយកន្លែងស្ថិតនៅតាមបណ្ដោយនឹងផ្លូវម៉ៅសេតុងកែងនឹងផ្លូវ95នៅក្នុងទឹកដីខណ្ឌមឹងបកបឹងកេងកងបាទសង្កាត់បឹងកេងកងទី3បាទរាជធានីភ្នំពេញមកដែរបាទប្រិយមិត្តជនបាទករណីខាងលើនេះគឺរវាងរថយន្តបាទ200តេស៊េរីទំនើប មួយគ្រឿងបានធ្វើការប៉ះគ្នាជាមួយនឹងម៉ូតូទ្រីមសង់ C125 ពណ៌ខ្មៅបណ្ដាលឲ្យប្អូនប្រុសម្នាក់បាសរងរបួសបែកក្បាលយ៉ាងដំណំផងដែរបាទប្រិយមិត្តជនបាទហើយឥឡូវនេះបាទភាគីខាងម៉ូតូទ្រីមសង់ត្រូវបានបញ្ជូនទៅមន្ទីរពេទ្យបាត់ទៅហើយបាទប្រិយមិត្តជនបាទរថយន្តសង្គ្រោះបាទអឺត្រូវបានមកសង្គ្រោះបរិះខាងលើនឹងទៅមន្ទីរពេទ្យហើយបាទប្រិយមិត្តជនបាទ ឥឡូវករណីខាងលើនេះផងដែរគឺបាទបណ្ដាលឲ្យប្អូនប្រុសម្នាក់រងរបួសបែកក្បាលបាទអអហូរឈាមច្រើនមែនទែនមកប្រិមជនបាទហើយយើងមិនដឹងថាដើមចងនៃករណីគ្រោះថ្នាក់ចរាចរណ៍នេះបាទយ៉ាងម៉េចទេបាទប្រិមជនព្រោះដោយសារជាក់ស្ដែងយើងឃើញថារថយន្តនៅចំទទឹងផ្លូវបាទអាម៉ៅសេតុងនេះផងដែរបាទហើយចំណែកឯម៉ូតូគឺបានបុក នៅទ្វាររថយន្តខាងឆ្វេងបាទនៅខាងអឺឆ្វេងមកប្រិយជនបាទទ្វារខាងក្រោយណាបាទហើយរងការខូចខាតយ៉ាងដំណំក៏ដូចជាម៉ូតូគឺក៏រងការខូចខាតយ៉ាងដំណំដូចគ្នាបាទប្រិយជនបាទបាទហើយឥឡូវយើងមិនដឹងថាភាគីខាងម៉ូតូគាត់ជិះមានគ្នាប្រហែលអ្នកទេតែយើងឃើញមកចាក់ស្ដែងអឺបាទមកអឺចាក់ស្ដែងនេះគឺឃើញតែរងរបួសម្នាក់ទេបាទប្រិយជនបាទរងរបួសម្នាក់ត្រូវបានរថយន្តបាទអឺមន្ទីរពេទ្យបាទរថខាងរថយន្តសមុយត្រូវបានមកយកជនរងគ្រោះទៅឯសង្គ្រោះនៅឯមន្ទីរពេទ្យបាទប្រិយជនបាទអូពិតជារន្ធត់មែនបាទប្រិយជនបាទយើងមើលទៅសភាពជាក់ស្ដែងនៃរថយន្តបាទយើងឃើញហើយបាទប្រហែលជារថយន្ត200បាទតេខាងលើហ្នឹងគឺបានឆ្លងបាទប្រិយជនបាទយើងមើលជាក់ស្ដែងណាបាទព្រោះដោយសាររថយន្តនៅតែតឹងផ្លូវតែម្ដងបាទហើយម៉ូតូក៏បើកមិនដឹងថាសភាពបែបម៉េចបើបានមកបុករថយន្តពេញមួយទំហឹងបណ្ដាលឲ្យបងប្រុសបែកក្បាលហូរឈាមក៏ដូចជារងការខូចខាតម៉ូតូហើយយ៉ាងដំណំក៏ដូចជាបាទអឺឡានក៏រងការខូចខាតយ៉ាងដំណំមកដែរបាទប្រិយជនបាទឥឡូវនេះយើងមើលស្លាកលេខរថយន្តបាទស្លាកលេខអឺកម្ពុជាបាទប្រិយជនបាទហើយស្លាកលេខកម្ពុជាបាទសេរីទំនើបមែនតើបាទប្រិយជនបាទរថយន្ត200តេខាងលើនេះបាទប្រិយមិត្តបាទនេះជាសភាពម៉ូតូបាទប្រិយមិត្តយើងបាទសភាពម៉ូតូគឺរងការខូចខាតបាទយ៉ាងដំណំមែនតើបាទប្រិយជនបាទខាងមុខនេះគឺខ្ទេចអស់ហើយបាទអត់មិនដឹងថាជីលបឿនបែបម៉េចទេបាទប្រិយមិត្តយើងបាទខាងម៉ូតូបាទហើយយើងមើលជាក់ស្ដែងទៅបាទបាក់ថំឮថាគាត់ជិះមកពីខាងបាទស្តុបបូកូបាទប្រិយមិត្តជនបាទមកពីខាងស្តុបបូកូបាទសំដៅទៅខាងនោះបាទក៏មានរថយន្តខាងលើនេះប្រហែលជាឆ្លងហើយបាទប្រិយមិត្តជនបាទយើងឃើញជាក់ស្ដែងប្រហែលជាឆ្លងមិនតន់នឹងផុតផងក៏បានបុកបាទពីទ្វារនៃខាងឆ្វេងបាទខាងក្រោយហ្នឹងយ៉ាងដំណំបាទហើយនេះយើងមើលស្លាកលេខម៉ូតូរបស់គាត់បាទប្រិយមិត្តជនបាទនេះជាស្លាកលេខរបស់ម៉ូតូបាទបរិះខាងលើហ្នឹងដែលមានពាក់ស្លាកលេខបាទហើយយើងឃើញជាជាក់ស្ដែងហ្នឹងបាទប្រិយមិត្តជនបាទពោធិ៍សាត់1ខ្ជូបាទ48និង27ផងដែរបាទប្រិយមិត្តជនបាទអឺលុចម៉ូតូទ្រីមសង់ C125 ពណ៌ខ្មៅបាទប្រិយមិត្តយើងបាទប្រិយមិត្តជួយ share ដើម្បីឲ្យដឹងដល់បាទ សាច់ញាតិគាត់បានឃើញផងព្រោះដោយសារឥឡូវបងអូនប្រុសក៏បានមកជួបគ្រោះថ្នាក់ចរាចរណ៍នៅឯបាទនៅអឺខណ្ឌបឹងកេងកងនៅសង្កាត់បឹងកេងកងទី3រាជធានីភ្នំពេញមកដែរបាទប្រិយមិត្តជនបាទនៅតាមបណ្ដោយនឹងផ្លូវបាទម៉ៅសិងតុងកែងនឹងផ្លូវបាទ99នេះផងដែរបាទប្រិយមិត្តយើងបាទឥឡូវយើងមិនដឹងថាម្ចាស់រថយន្តបាទក៏ដូចជាតកងរថយន្តទៅណានៅឡើយទេយើងមកឃើញតែរថយន្តបាទក៏ដូចជាម៉ូតូបាទហើយនឹងអឺអឺរថយន្តបាទឬរងការខូចខាតនៅនឹងកន្លែងកាត់ហេតុនេះផងដែរបាទប្រិមិត្តយើងបាទយើងមិនដឹងថាមួយណាតកងទេបាទប្រិមិត្តយើងបាទឥឡូវនេះយើងបាទយើងថតតែកន្លែងឡានដែលរងការខូចខាតទៅបាទប្រិមិត្តជនបាទនេះឡានផុងដែកតែម្ដងបាទប្រិមិត្តជនបាទមិនធម្មតាទេបាទប្រិមិត្តយើងបាទគឺ រថយន្តបាទទ្វារខាងក្រោយនេះគឺផុងចូលក្នុងតែម្ដង អើយស្រីតងសារគាត់ដែរបាទដាក់តែបន្ទោរៀងសោះហ្នឹងមើលតាមផ្លូវត្រង់តាមដល់ផ្លូវមកទៅតុងពីចំចំណុចស្តុបអឺពីមុនសាខ្ចីទៅទៅខ្ចីម្ដងទេគាត់នេះយូរនៅគាត់យូរហើយមិនតាក់គ្នាទេមិនតាក់គ្នាតែតែយកស្តុបមានស្អីគាត់ទៅទៅហ្នឹងទៅជួបបែប អូបាទប្រិយមិត្តជនបាទអរនេះគឺជាបាទអឺបងប្រុសដែលជាម្ចាស់ម៉ូតូអញ្ចឹងមានន័យថាហេតុការណ៍ខាងលើនេះអ្នកបើកបរហ្នឹងមិនមែនជាម្ចាស់ម៉ូតូទេបាទប្រិយមិត្តជនបាទគឺជាមិត្តភ័ក្តិទេបាទតាមព័ត៌មានពីបងប្រុសមិញគាត់ថាអឺអ្នកតកងដែលបើកមកជួបគ្រោះថ្នាក់ចរាចរណ៍នេះគឺខ្ចីម៉ូតូគាត់មកយកមិត្តស្រីគាត់បាទហើយចំណុចមកដល់នៃកន្លែងកាត់ហេតុមិនទាន់បាននឹងបាទមកយកមិត្តស្រីគាត់ផងក៏ជួបគ្រោះថ្នាក់ចរាចរណ៍បាទតែម្ដងមកប្រិយមិត្តយើងបាទឥឡូវនេះម្ចាស់ម៉ូតូមកដល់ទីតាំងកន្លែងកាត់ហេតុហើយបាទអរគុណណាស់បាទប្រិយមិត្តជនពីខ្ញុំបាទមករាបាទសូមបញ្ចប់នៃការផ្សាយទៅត្រឹមហ្នឹងបើសិនជាមានពាក្យពេចន៍ខុសឆ្គងនៃអមសូមរំណាមួយសូមពុកម៉ែបងប្អូនប្រិយមិត្តជនខន្តីភ័យទោសដល់រូបខ្ញុំនិងក្រុមការងារពុកម៉ែពីខ្ញុំបាទមករាអរគុណគ្រប់នឹងជម្រាបលាបាទព័ត៌មានបន្ថែមបាទនឹងថ្មីយ៉ាងណាខ្ញុំមិនអាប់ដេតខ្ញុំនឹង update ចូលក្នុងក្រុម Telegram របស់ Calendly បាទពុកម៉ែបងប្អូនប្រិយមិត្តយើងបាទអរគុណគ្រប់នឹងជម្រាបលា។